tất tí mùi. Và cú tí pra mùi. Cá bà cú ôn tà rạ chết. Và cầm bùi chìa thay. Bằng cô lạc hôm kì lạ có. Và chút xe rây vàn thong. Và tự chút kì lạ có bằng cô khiêu. Rô bò bà bà chìa này chạy thay kì lạ có lạ xâm lòi. Và tất tí mùi. Cá bà cú ôn miên chùm đôn pra mặt tất đôi chìa. Và cú môn hay to tăng và mình trâm và dịch tức mình đo phi tức đấy và trâm mình tức tí mùi bè cả đá tức đá và trâu và văn rứt và rứt và có dịch hẹt cho thông tức và mình đa ơi tôi cái luôn nó rong muốt ất cho ngươi mình rùi chờ trâu lôi nhà cả đá rộp và ngươi bật rùi mình đây thà và chọc chảnh ra mà đòn và lấy dương mà đo cú tí pra mùi. Chỉ cao và cuốn đòi chú chết phong này. Nó mà chú đòi phê đi chết bơi cầm lăng Red An. Ôi tọt chừng cao nó bó và văn thong lò. Và văn đá ôi xâm lòi đứng mà tôm chùm hồ mình chọp đi. Và đua chừng ngập chừng ngờ nè mà đó mà. Và tọt xa đá mùi nó bó văn thong. Và xong chuyên vĩnh. Bạn thấy riêng sư cả lăng đi sư pra cả lăng đi. Và ta phải tức tìm mùi. Bạn thông chia diêm tọt chương hàng cao mà rô bò. Và xâm lòi. Và chả lâu mùi rô bò xâm lòi. Và lô cả nhà cả đá cứ lô phong xa mất. Và khu chiếm một to tía mà. Và sẽ không đặt khu đi bán pram tức để cho. Và của khu môn môn mà tức tỉ bí, tức tỉ bay chân tư. Ấy khu on trả chiếc là bánh một khu môn nâng trâm mà tức tỉ mùi tì. Ấy cái này mình bóng bóng mà chô rùm tù xa nà chẳng có con mình tên mà xâm rạp xa bà đá đi. Và nó bây mà chui cái thằng lực tức chất cái lá co dương. Rồi đôi chi cái hai thằng con trôn nó bị xây cái lá bắt đá con cầm ai dương. Và dù cây mùi ta lớp tây mô cơ bò. Sợi bàn thôn ta lơ và xâm lòi. Và tọt chương cọm tiết. Như khi ta bấm an chương ní cứ văn thong có chi diêm tọt cọm. Pi chương tuôn tuôn. Thay một chương tiết ôi. Chọc tức tì mùi. Và các bà cú hút cú on tà rạ chết cam phê chết hay. Cú tì bà mùi tức tì phí. Và rồi viên kê la có chút sợi văn thong. Và rồi bỏ cam phê chết. Và chú chú mùi nâng cái lá con một cô kêu cái lá con lạ xâm lòi rồi bỏ bởi chiên ở chạc thay. Và lấy chiếc mà đó tức tìm bì. Và kìa chóp. Bắt tay. Trừ và lộn. Và con xa mất. Và bông bay lấy bà cút chiếc mà to tiên. Và cây mùi. Lục chuyên mùi rồi bỏ văn thon. Và tọt cọng xong vĩnh. Tọt xong vĩnh rồi bỏ văn thon. Trong cung rò văn thòn. Trong cung rò văn thòn tiết. Trong cung sân âm. Trong cung chuyên rò văn thòn. Bà tay trở bà xâm lòi chạp phát đuôn. Bà trở lột bòn giảm mất bòm bạch. Là bà cốt chiếm bàn to tiết. Chuyên mùi lò nà rò văn thòn. Thầy thầy bật văn thòn bà. Bà ca bà cốt. Và tâm tay chết sắp buồn đòn bàn tay. Và bà biết sao nóng chụp cho mà. Ôi chung cung. Và rồi bà xâm lòi. Chứ cung xâm lòi chứ. Tại tự xâm lòi cái to chương. Và lúc xả mất bóng bay. Và như thế nào tây mục rồi bà xâm lòi đứng tòng mà chẳng hiền ấy hàng chuyên. Và tốt cao mùi tiết. Và rồi bà văn thôn. Và tọt cọng phía trứng. Tọt xong vĩnh rồi bỏ xong lối. Chúc cung rồi bỏ văn thóng. Chúc cung chuyên cây mùi nhất. Ôi. Và
ថែមកែងទៀតអូយល្អមែនទេវ៉ាន់ថនបាទបាទលុកមួយសងវិញភ្លាមលុកឆ្វេងរបស់វ៉ាន់ថងបាទតតក្រោមសំឡ ாய் ដាចូលវ៉ាន់ថនថយប៉ុន្តែថយគឺគេហៅថាប្រដាប់ការពារខ្លួនមានគ្រប់ដៃតែចូលតែប្រហែលវ៉ាន់ថនដាក់ហើយបាទខៅឆ្វេងមួយរបស់សំឡ ாய் ទៅលើវ៉ាន់ថងបាទតតបាទទឹកទី2ហាក់បីដូចជាក្តៅម្សិលហើយហូបួយបាទតិចផុតអីយ៉ាឆ្វេងមកជើងនេះអូយកែងពុះពីលើកែងបត់វិញបាទជង្គង់ជង្គង់សងរបស់វ៉ាន់ថងបាទជង្គង់សំឡ ாய் ចាប់គ្រឹកគ្នាជង្គង់ជង្គង់ជង្គង់វ៉ាន់ថងជង្គង់សំឡ ாய் វ៉ាន់ថងវ៉ាន់ថងពីជង្គង់បាទចលោមួយលុកអូយល្អមែនអីយ៉ាលុកស្ដាំពីដៃល្អមែនទេវ៉ាន់ថងបាទចប់ទឹកទី2ប្រដាល់ទុនខ្មែររ៉ានអាចភ្នំបាទទស្សនារបៀបយឺតបាទការប្រកួតនៅទឹកទី2គូទី6ទឹកទី3បាទគូអន្តរជាតិកម្ពុជាថៃអេយ៉ាចូលឆ្លៀបស្វាគមន៍មកជើងស្ដាំនេះបាទធ្វើឲ្យសំឡ ாய் នឹងប៉ើងល្អមែនទែនបាទកម្លាំងណាស់បាទថ្ងៃត្បិតតែពីទឹកកន្លងមកទៅប៉ុន្តែសរីវ៉ាន់ថងបាទកម្លាំងនៅតែពេញចូលភ្លាមតាត់មកជើងចង់ប៉ើងបាទគេហៅថាតាត់ជើងក្រោមបាទចាប់ជើងជាប់តាត់ជើងក្រោមទៀតអូយពេញពេញណែម្ដងបាទកែងកែងទៀតហូមួយបបហាក់មួយរបស់វ៉ាន់ថនទៅលើសំឡ ாய் អូយជក់ចិត្តមែនទែនបាទគូនេះមិនឲ្យបងប្អូនគេហៅថាខកបំណងទេកែងបន់មួយទៀតអីយ៉ាអីយ៉ាសំឡ ாய் យ៉ាមកហើយអូយវ៉ាន់ថនជួយស្ដាប់ដាត់ជើងក្រោមទៀតបាទកែងទៀតអូយកែងសងវិញរបស់សំឡ ாய் អសំឡ ாய் នេះស្បិតណាបាទអានគូដល់ជួចនេះនាំមកជូនដល់បាទភេរជ្ជៈពើកម្លាំងរ៉េតអានជាភេរជ្ជៈខ្លាំងដែរមិនធ្លាប់មានបាទគាត់ជាបន្តទៀតទឹកទី3កែងមួយទៀតបាទកែងបោះទៀតបាទត្រូវលោកប៉ុនសមិទ្ធបំបែកបាទយើងឃើញថាដូចជាឈាមមាត់ទេកាអើយសម្រាប់សំឡ ாய் បាទសងវិញរបស់បាទវ៉ាន់ថនជង្គង់វ៉ាន់ថងជង្គង់ទៀត1 2 3អីអាកិច្ចផុតតតសងវិញជង្គង់របស់វ៉ាន់ថនកែងរបស់សំឡ ாய் កែងបាត់របស់វ៉ាន់ថនកែងអីអាពីរកែងទួនទួនអេកែងមួយទៀតຕົកចោលបន្តទៀតបើចាំបីអើយសំឡ ாய் បាទកែងសងរបស់សំឡ ாய் អូយសំឡ ாய் នេះស្វិតណាស់បាទ3 4កែងហើយអត់ទៅទៀតអើយកែងមួយទៀតកែងរបស់វ៉ាន់ថនបាទលោកមួយទៀតតតោអើយទួយខ្ញុំអ្នកថាអធិប្បាយនេះជួចចិត្តបែបនេះបាទទឹកទី3បាទសំឡ ாய் ដើរចូលទ្វីតបិទតែដើរចូលតែវ៉ាន់ថននឹងក៏ដាក់ពេញពេញណាម្ដងកែងមួយទៀតរបស់បាទតនកែងឆ្វេងមកទៀតអេអូយសរសើរសំឡ ாய் នេះណាអត់ទៅទេបាទកែងអីយ៉ាអីយ៉ាអូយមិនធម្មតាទេបាទ3 4 5 6 7កែងហើយតែនៅឈោទៅធម្មតាកែងរបស់បាន់ថនទៀតបាទលោកកិច្ចតតតសងវិញបាទធ្វើឲ្យបងប្អូនណាបាទងើបចោលហើយលេងកុយហើយបាទជួចចិត្តមែនទេបាទចាប់ទឹកទី3ចាប់ទឹកទី3បាទសូមទស្សនារូបភាពយឺតបាទការពីទឹកទី3យើងឃើញថាវ៉ាន់ថនគាត់ឲ្យកែងច្រើនហ្នឹងបងប្អូនបាទតែកីឡាករថៃរូបនេះរឹងមែនទេណាឥឡូវមកឈានដល់ទឹកទី4គេនឹងទឹកប្រៃប្រត់ហើយបង្គោលក្រហមរបស់កម្ពុជាយើងឈុតសេរីវ៉ាន់ថងបង្គោលគៀកីឡាករលាក់សំឡ ாய் របស់ថៃបាទទឹកទី3ដូចជាចាយកម្លាំងច្រើនចាំមើលទឹកទី4យ៉ាងម៉េចដែរតតឆ្វេងមកជើងរបស់
អីយ៉ាមកដៃស្ដាំទៀតបែកទឹកពីរតអមកដៃស្ដាំទៀតបែកទឹកខ្ចាយតែម្ដងបាទសុំលយនេះទៅដើរចូលការពីទឹក3ណាវ៉ាន់ថងគាត់ចាយគាត់ថាចាយកៃច្រើនប៉ុន្តែធ្វើអីសុំលយអត់កើតសុំលយគាត់រឹងដឹងមុខធ្វើមកពីអីបាទមកពីដៃក៏មិនដឹងកៃមួយរបស់សុំលយកៃសងវិញកៃសងវិញរបស់វ៉ាន់ថងបាទមិនឲ្យចាញ់ចិត្តសុំលយទេបាទអីយ៉ាវិញឲ្យដួលទៅហើយប៉ុន្តែអាដួលដល់បច្ចេកទេសបាទបាទប្រកួតជាបន្តទៀតបាទលោកអញ្ញាកាឡាអញ្ញាកណ្ដាលអធិស្ឋៃបាទគឺលោកបាទប៉នសមិទ្ធបាទឆ្វេងពីជើងទួនទួនជង្គង់របស់សំឡយបាទតតឆ្វេងមួយរបស់វ៉ាន់ថងតតទៀត1-2ជង្គង់កែងមួយទៀតរបស់វ៉ាន់ថងនិយាយពីមុខរបស់សំឡយពូអស់ហើយបាទរងកែងរបស់វ៉ាន់ថងបាទតតមកជើងឆ្វេងទៀតបាទខ្ពស់ខ្ពស់តតទៀតពីរជើងបីជើងទៅហើយអេកីឡាករថៃរំនេះរឹងណាស្ដាំឆ្វេងមកជើងទៀតបាទតតទៀតពីរបីជើងហើយកិច្ចផុតមួយទៀតកែងកែងចង្គង់ចង្គង់របស់វ៉ាន់ថងអូយពិតជាជក់ចិត្តមែនបាទការប្រកួតដល់ជក់ចិត្តនេះនាំមកជូនបណ្ដៃមកដោយភេរជ្ជៈពើកម្លាំង Red Ant បាទខ្លាំងដែរមិនធ្លាប់មានបាទលោកស្ដាមមួយទៀតតតឆ្វេងតតឆ្វេងមកជើងទៀតតតឆ្វេងមកជើងទៀតបីជើង1-2របស់បាទសំឡយទៅលើវ៉ាន់ថនប៉ុន្តែមិនបានល្អទេបាទនិយាយទៅបាទសំឡយហាក់បីដូចជាបើស័កសម្រាប់បាទវ៉ាន់ថនតតចឹងប៉ុន្តែកីឡាកររូបនេះរឹងណាបាទស៊ូហើយរឹងទៀតអីយ៉ាមកជើងពាក់កលើទៀតបាទអូយបាទបងប្អូននៅទីនេះបាទជក់ចិត្តលេងអង្គុយហើយបាទឈោមើលអស់ហើយអរគុណដែលទឹកចិត្តមកគ្រប់គ្រងនៅទីនេះផ្ទាល់សម្រាប់បងប្អូនបាត់ដបងយើងបាទហើយសូមអរគុណដល់បងប្អូនកំពុងទស្សនានៅតាមគេហដ្ឋានផងដែរបាទចប់ទឹកទី4បាទឥឡូវយើងមកទស្សនារូបភាពយឺតបាទការពីទឹកទី4បាទយើងឃើញថាចូលច្រើនមែនទែនបាទសម្រាប់សំឡយនេះគឺត្រូវរបស់វ៉ាន់ថនច្រើនណាស់ប៉ុន្តែវ៉ាន់ថងធ្វើអត់កើតក្លាកនេះរឹងឲ្យស៊ូបាទឥឡូវទស្សនាការប្រកួតទឹកចុងក្រោយគឺជាទឹកទី5បកគោក្រហមក្លាកឈុតសេរីវ៉ាន់ថងរបស់កម្ពុជាក្លាកលាក់សំឡយរបស់ប្រជាជនយៈថៃបកគុលខៀវបាទលុកឆ្វេងស្ដាំរបស់វ៉ាន់ថងបាទតតសងវិញរបស់សំឡយភាក់មួយរបស់សំឡយសំឡយដើរចូលតែដើរចូលប្រយ័ត្នណាបាទវ៉ាន់ថងមិនអោយវាយស្រៀវស្រួលទេបាទអូមិនទៅវិញទេបាទល្អលលុកមួយរបស់សំឡយទៅលើវ៉ាន់ថងបាទតតជើងក្រោមហើយឆ្វេងរបស់សំឡយប៉ុន្តែត្រូវវ៉ាន់ថងកិច្ចផុតបាទអីយ៉ាចូលកណ្ដាលមុខអូយលោកកដៃស្ដាំទៀតរបស់វ៉ាន់ថងល្អមែនទែនបាទចង្គង់បាទកែងរបស់សំឡយចង្គង់កែងសងរបស់វ៉ាន់ថងបាទត្រូវលោកប៉នសមិទ្ធបំផែកបាទគូនេះជក់ចិត្តរហូតដល់ទស្សនិកជនមិនកុយទេបាទសុខចិត្តឈោមើលលើកទឹកចិត្តបាទជក់ចិត្តមែនទែនបាទការប្រកួតជក់ចិត្តនេះក៏នាំមកជូនបដាច់មុខដោយបាទភេរជ្ជៈពើកម្លាំង Red Ant បាទជាភេរជ្ជៈខ្លាំងដែរមិនធ្លាប់មានបាទទស្សនាជាបន្តទៀតទឹកទី5ជាទឹកដាច់ព្រាត់តតក្រោមសងគ្នាទៅវិញទៅមកបាទសំឡយកែងតតតែស្រាស្រាទេមិនទៅវិញទេបាទបាទវ៉ាន់ថនចាប់គ្រាបាទត្រូវលោកប៉នសមិទ្ធបំបែកបាទថ្ងៃនេះគឺមានបងប្អូនមកចូលរួមទស្សនាច្រើនក៏ក៏មែនទែនតតជើងក្រៅមួយទៀតតតជើងក្រៅពីរជើងអូយកីឡាករថៃមានរឹងណា
មួយពីររបស់វ៉ាន់ថនទៀតបាទវ៉ាន់ថនថយអ្វីត្បិតតែថយមែនតែវ៉ាន់ថនមិនបាទទុកឱកាសឲ្យទេបាទមានឱកាសដកយោហើយអីយ៉ា3 4ដៃផ្ទួនខ្លួនតែម្ដងកៃទៀតអូយល្អមែនទេហើយក៏សុំសាកីឡាករថៃរំនេះដែរអូយនិយាយពីមុខវិញមិនដឹងធ្វើមកពីអីទេបាទជីជីចង់ពូលអស់ហើយបាទហើយលោកស្ដាមមួយរបស់សំឡ ாய் ចង្គង់របស់វ៉ាន់តនចង្គង់គ្រាគ្នាជាប់បាទលោកអញ្ញាកដាអន្តនបែកទេបាទលោកប៉ុនសមិទ្ធបំបែកបាទគូនេះពិតជាជក់ចិត្តមែនទែនបាទការប្រកួតអន្តរជាតិកម្ពុជាថៃបាទលោកមួយទៀតបាទបាទខបាទលោកឆ្វេងបាទចប់ទឹកទី5អូហូយបាទពិតជាជក់ចិត្តមែនទេបាទរងចាំការបកកាលលទ្ធផលល្អមែនទេបងប្អូនខៀវឬក្រហមកម្ពុជាឬថៃបាទមានសម្លេងគ្រប់ត្រួតប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែលទ្ធផលមិនតត់ដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេរងចាំការបូកសរុបពិន្ទុយ៉ាងសុក្រិតរបស់លោកអង្គចៅក្រមទាំង5បន្តិចសិនបាទរងចាំការប្រកាសលទ្ធផលបង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុបាទអបអរសាទរកីឡាករបង្គោលក្រហមឈុតសេរីវ៉ាន់ថងទទួលបានជ័យជំនះលើការប្រកួតពេញ5ទឹក